នៅមិនព្រមចប់ផ្ទុះកាន់តែខ្លាំងបុគ្គលម្នាក់ប្រមានបលារនីកុំអោយទៅសាយគប់ជាមួយនឹងក្រុមតារាស្រីស្អាតតែកតន្តឹងករណីដែលតារាស្រីម៉ាគីរ៉ាស៊ីបាននិយាយនៅក្នុង Channel YouTube របស់តារាស្រីម៉ៃដាវីកាអំពីបុគ្គលម្នាក់ដែលធ្វើការនៅក្នុងវិស័យសិល្បៈហើយបើមានឱកាសរួមការងារជាមួយគ្នាម្ដងទៀតគឺនាងសុំមិនរួមការងារជាមួយទៀតនោះឡើយដែលពេលនេះគឺត្រូវបានអ្នកគ្រប់គ្រងសម្ដៅទៅដល់បលារនីដែលធ្លាប់រួមការងារជាមួយកាលពីមុន ដោយបានលើកឡើងថាកុំទៅសាយគប់ជាមួយនឹងក្រុមតារាស្រីស្អាតស្អាតទាំងនោះអីបាឡានៅម្នាក់ឯងបើម្នាក់ឯងបែបនេះគឺល្អបំផុតហើយពួកក្រុមនោះគឺជាគំរូនៃសង្គមដែលបង្កឲ្យអសិលធម៌ហើយម្នាក់ម្នាក់រាប់អានគ្នាសុទ្ធតែប្រយោជន៍តែប៉ុណ្ណោះក្រៅពីការបញ្ចេញមតិខាងលើក៏មានមហាជនផ្សេងទៀតបានមកចូលរួមបញ្ចេញមតិផងដែរដោយគាំទ្រតារាស្រីបាឡារនីថាឲ្យនៅបែបនេះគឺល្អហើយក៏ព្រោះនាងទាំងស្អាតទាំងមានទេពកោសល្យមានអរ
បានចាស្នើសុំនាងសុំឲ្យនាងកុំឲ្យទៅរាប់អានជាមួយនឹងតារាស្រីស្អាតស្អាតទាំងនោះចាដោយពួកគេសម្ដៅទៅលើ Mai Davikah, Margie រ៉ាស៊ី, Min Chalida និង Minita ចាដោយសារតែការពិភាក្សាថ្មីៗនេះគឺចាមានរឿងរ៉ាវទៅក្រៅខ្លាំងមែនតែនដោយ Margie បាននិយាយពីបុគ្គលម្នាក់ដែលនាងមិនចង់រួមការងារជាមួយនៅក្នុងសិល្បៈចាហើយក៏ត្រូវបានមហាជនលើកឡើងថា Margie និយាយនោះគឺសម្ដៅទៅលើបេឡាគឺបេឡាជាតារាស្រីដែល Margie មិនចង់រួមការងារជាមួយចាដែលរឿងមួយនេះគឺនៅតែមានការជជែកវែកញែកពីបណ្ដាញសង្គមមិនព្រមចប់នោះឡើយចា៎ហើយសម្រាប់ព័ត៌មានមួយនេះដែរក៏បានឈានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយចា៎នាងខ្ញុំសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានតាមដានសម្រាប់ក៏ដូចជាទស្សនាគណៈពេលនេះដែរនាងខ្ញុំសូមអរគុណនិងសូមជម្រាបលា